Good morning, and អរុនសួស្តី I just love it when we get into the Word and just listen to what God is saying. ខ្ញុំពិតជាចូលចិត្តមែនទែននៅពេលដែលយើងមើលព្រះបន្ទូលព្រះអង្គហើយស្ដាប់នៅអ្វីដែលព្រះអង្គមានព្រះបន្ទូលមកកាន់យើង Because as you were listening to that, I don't know if you heard some patterns that were happening there in that ពេលដែល chapter. លោកអ្នកស្ដាប់ឮមានន័យថាខគម្ពីរដែលបានអានបាញ់នេះខ្ញុំអត់ដឹងថាលោកអ្នកឃើញអំពីគំរូមួយពីខ1ទៅខ1ដែរឬអត់ទេ Because what I heard was that for a lot of those people that were mentioned, they gave up something to receive something better. បាទពីព្រោះអ្វីពេលដែលខ្ញុំអានឬក៏ពេលដែលខ្ញុំស្ដាប់ខ្ញុំឃើញថាមានមនុស្សមួយចំនួនគេបានលះបង់អ្វីមួយនៅក្នុងជីវិតរបស់គេដើម្បីទទួលយកអ្វីដែលល្អប្រសើរសម្រាប់ជីវិតរបស់គេ Because that's what faith is. នេះគឺជាអត្តន័យនៃជំនឿ Sometimes we think faith is, oh, I just believe. I believe in my head. ជួនកាលពេលដែលយើងគិតអំពីជំនឿយើងគ្រាន់តែគិតថាអូជាអ្វីដែលខ្ញុំជឿនៅក្នុងខួរក្បាលរបស់ខ្ញុំប៉ុណ្ណោះ But when you believe something, faith is about acting on that. And ប៉ុន្តែនៅពេលដែលយើងជឿលើអ្វីមួយជំនឿមានន័យថាប្រព្រឹត្តតាមអ្វីដែលយើងជឿ So I want to give you a short definition. អញ្ចឹងខ្ញុំចង់ឲ្យអត្តន័យខ្លីមួយ Faith is about embracing something lesser so that God will give you something greater. បាទជំនឿគឺមានន័យថាយើងទទួលយកនៅអ្វីមើលទៅវាហាក់បីដូចជាតិចតួចដើម្បីឲ្យព្រះជាម្ចាស់ជួយយើងឲ្យបានអ្វីដែលធំមហិមា And the key word of that is embracing. បាទអញ្ចឹងគឺពាក្យដែលកន្លឹះគឺការអោបក្រសោបយក Because sometimes we say, I will accept a hard life. បាទជួនកាលយើងនិយាយមកកាន់ខ្លួនឯងថាខ្ញុំអត់ទទួលយកនៅជីវិតលំបាកលំបិនទេ Like, I'll put up with it. យើងនឹងទ្រាំជាមួយនឹងទុក្ខលំបាក So that God will give me something greater. ដើម្បីឲ្យព្រះជាម្ចាស់ប្រទានឲ្យខ្ញុំនៅអ្វីដែលល្អប្រសើរជាងនឹង But these people in Hebrews 11, ប៉ុន្តែវីរៈបុរសរបស់យើងដែលកត់ត្រាទុកនៅក្នុងហេព្រើរចំពុកទី11នេះ they didn't just put up with their hard life, they embraced it. គេមិនគ្រាន់តែទ្រាំទ្រនៅអ្វីដែលលំបាកក្នុងជីវិតរបស់គេទេគឺគេទទួលយកទុក្ខលំបាកនឹងនៅក្នុងជីវិតរបស់គេមក Abraham, God told him to leave your comfortable home and go to where I will show you. លោកអាប់រ៉ាហាំព្រះជាម្ចាស់ប្រាប់គាត់ថាចាក់ចេញពីស្រុកកំណើតហើយទៅធ្វើដំណើរទៅទីកន្លែងដែលយើងនឹងប្រទានឲ្យអ្នក So he had a comfortable home, but God said leave it. គាត់មានផ្ទះសម្បែងដែលស្ដុកស្ដំដែលល្អប៉ុន្តែព្រះជាម្ចាស់ថាទុកវាទៅចាក់ចេញពីវាទៅ Abraham, I want you to embrace a life living in tents instead of your comfortable home. អាប់រ៉ាហាំយើងចង់ឲ្យអាប់រ៉ាហាំរស់នៅក្នុងជីវិតដែលរៀងតិចតួចដូចស្ដើងនៅក្នុងតង់ប៉ុន្តែយើងនឹងនាំអ្នកយើងនឹងប្រទានពរអ្នកឲ្យធំឲ្យបានច្រើនជាងនឹងទៅទៀត Because God had a promise for Abraham that was bigger than and better than his comfortable home. ពីព្រោះព្រះជាម្ចាស់បានសន្យាជាមួយនឹងអាប់រ៉ាហាំដែលធំល្អមហិមាជាងផ្ទះដែលសុខស្រួលរបស់គាត់នឹងទៅទៀត Verse 24 tells us that Moses chose to embrace being with his people, the Israelites, instead of his life in the palace. នៅក្នុងនៅក្នុងខទី24និង25បានបញ្ជាក់ប្រាប់យើងថាលោកម៉ូសេបានបោះបង់ជីវិតនៅក្នុងព្រះរាជវាំងដើម្បីទៅរស់នៅជាសាមញ្ញដើម្បីទទួលនៅអ្វីដែលល្អប្រពៃល្អប្រសើរជាង He chose to leave the palace and embrace the life of the Israelite people who were the slaves. អញ្ចឹងគាត់ជ្រើសរើសបោះបង់ជីវិតនៅក្នុងវាំងហើយមករស់នៅក្នុងជីវិតដែលជាអ្នកកងវិលធម្មតាដើម្បីឲ្យព្រះជាម្ចាស់ប្រទានឲ្យគាត់នៅអ្វីដែលធំមហិមា So he embraced a lesser life because God had a promise over គាត់ Moses' សុខ life. ចិត្តរស់នៅក្នុងជីវិតសាមញ្ញធម្មតាទុនទាបជាងជីវិតនៅក្នុងព្រះរាជវាំងដើម្បីឲ្យព្រះជាម្ចាស់ធ្វើការក្នុងជីវិតរបស់គាត់ហើយគាត់ទទួលអ្វីដែលមហិមា It talked about a lot of people there, and it said how they had a hard life. They were tortured and beaten and killed. បាទហើយឃើញនៅក្នុងចម្ពោះនេះបញ្ជាក់ប្រាប់ថាមាន
វីរៈបុរសរបស់យើងរស់ក្នុងជីវិតដែលលំបាកទទួលការបៀតបៀនទទួលការសម្លាប់រង្គាលវាយប្រហារគ្រប់បែបយ៉ាង But they embraced that. They said, God, I know you have a promise over my life. I will embrace this hard time. អញ្ចឹងគេអត់រអ៊ូរទាំគេអត់ស្ដីបន្ទោសព្រះអង្គប៉ុន្តែគេទទួលយកនៅជីវិតបែបនេះដោយព្រោះគេដឹងថាព្រះជាម្ចាស់នឹងប្រទានឲ្យគេនៅជីវិតដ៏ល្អប្រសើរជាងនឹងទៅទៀត Joseph chose to forgive instead of taking revenge. លោកយូសែបគាត់ជ្រើសរើសលើកលែងទោសឲ្យបងប្អូនរបស់គាត់ទាំងអស់ដើម្បីឲ្យគាត់បានជីវិតល្អប្រសើរ John the Baptist said, I must become lesser so that he can become greater. លោកយូហានបាប់ទីសគាត់ថាគាត់ត្រូវតែអន់ថយចុះបន្ទាបខ្លួនចុះដើម្បីទទួលនឹងលើកដំកើងម្នាក់មកក្រោយគាត់នោះឲ្យល្អប្រសើរឲ្យខ្ពស់ជាងគាត់ John the Baptist was quite happy to embrace being less because Jesus was more. អញ្ចឹងលោកយូហានបាប់ទីសគឺគាត់ទទួលយកនៅអ្វីដែលទន់ទាបជាងដែលខ្សោយជាងដែលតូចជាងពីព្រោះព្រះយេស៊ូវល្អប្រសើរជាងធំជាងគាត់ And Jesus was the same. ហើយព្រះយេស៊ូវក៏ដូចគ្នាដែរ Because the Bible tells us that Jesus, for the joy that was set before him, ព្រះគម្ពីរបានចែងនៅក្នុងបានចែងប្រាប់យើងថាដើម្បីអំណរដែលបានត្រៀមទុកសម្រាប់ព្រះអង្គនៅខាងមុខ he endured the cross. អញ្ចឹងព្រះអង្គស៊ូទ្រាំព្រះអង្គទទួលយកឈើឆ្កាងដើម្បីបានទៅដល់អំណរដែលត្រៀមទុកសម្រាប់ព្រះអង្គ Jesus went through the cross, the hard time of the cross, because of the joy that was the promise that was អញ្ចឹង before ព្រះ him. យេស៊ូវទ្រង់ឆ្លងកាត់ការឈឺផ្សាការឈឺចាប់នៅលើឈើឆ្កាងទុក្ខវេទនាការបៀតបៀនគ្រប់បែបយ៉ាងការប្រមាថមាក់ងាយគ្រប់បែបយ៉ាងទាំងអស់ដោយព្រោះព្រះអង្គដឹងនៅថ្ងៃខាងមុខជាអំណរដែលត្រៀមទុកសម្រាប់ព្រះ Do អង្គ you know what the joy was that was set before Jesus? ដឹងថាអំណរដែលបានត្រៀមទុកសម្រាប់ព្រះយេស៊ូវនោះជាស្អីទេ It was you and me. អំណរនោះគឺលោកអ្នកហើយនឹងខ្ញុំជាអំណររបស់ព្រះអង្គ Jesus could look at the cross and say, I will go through this hard time because there's a bunch of people in Phnom Penh, Cambodia, in Phnom Penh, Cambodia, who need me to do this, and that gives me great joy. អញ្ចឹងព្រះយេស៊ូវគ្រីស្ទទ្រង់ស៊ូទ្រាំទុក្ខលំបាកទាំងអស់នេះសោយទីបង្គត់នៅលើឈើឆ្កាងឲ្យគេធ្វើទរណកម្មគ្រប់បែបយ៉ាងគឺព្រះអង្គអាចធ្វើអញ្ចឹងបានដោយព្រោះមានមនុស្សជាច្រើននៅភ្នំពេញថ្មីដែលនឹងចូលមករកព្រះអង្គទទួលការសង្គ្រោះនេះគឺជាអំណរដែលព្រះយេស៊ូវមានដើម្បីជួយឲ្យព្រះអង្គឆ្លងកាត់ទុក្ខលំបាកនៅលើឈើឆ្កាង Amen? អាមែន Right. That is faith. នេះគឺជាជំនឿ That is faith. Being sure of what God has promised. ជំនឿមានន័យថាធ្វើឲ្យប្រកបជួយឲ្យយើងប្រកបនៅអ្វីដែលព្រះជាម្ចាស់សន្យាសម្រាប់យើង And even if life doesn't look like it, we embrace a hard time because God has promised. បើទោះបីជាជីវិតបច្ចុប្បន្នកាលអត់ដូចនឹងអ្វីដែលព្រះបន្ទូលសន្យាសម្រាប់ឲ្យយើងមានហ្នឹងក៏ដោយប៉ុន្តែយើងទទួលយកវាឥឡូវដើម្បីដោយជឿជាក់និងសង្ឃឹមទៅអនាគតដែលព្រះជាម្ចាស់ប្រទានឲ្យយើង And it's not just about all these old people in the Bible. ហើយនេះគឺមិនមែនស្ដីតែអំពីមនុស្សនៅចំនួនបុរាណកាលនេះទេ It's about us គឺ today. ស្ដីអំពីយើងសពថ្ងៃនេះបច្ចុប្បន្ននេះដែរ Because in staff meeting this week when we were talking about this, Sorry because in our staff meeting this week, or បាទ Yeah. ពីព្រោះការពីថ្ងៃអង្គារយើងមានការប្រជុំបុគ្គលិករួមគ្នា Toll talked about his life. បាទបុគ្គលិកម្នាក់ឈ្មោះថាតុលលោកតុលគាត់បាននិយាយអំពីជីវិតរបស់គាត់ Can't see him. But he said that he knew he could get a higher salary outside, but here is where his faith grows. តុលគាត់មានជំនាញជួសជុលនេះជួសជុលនោះម៉ាស៊ីនជែកភ្លើងអីផ្សេងប្រសិនបើគាត់ទៅធ្វើការនៅកន្លែងផ្សេងគាត់អាចមានប្រាក់ខែមានចំណូលអាចបង្កើតក្រុមហ៊ុនបានប៉ុន្តែគាត់ជ្រើសរើសបោះបង់អាហ្នឹងដើម្បីធ្វើការនៅវិហារ And he was saying, I will embrace this time because this is where God is building my faith. This is where God's promise for me, God's calling for me is here. ហើយគាត់ថាខ្ញុំសុខចិត្តទទួលយកអ្វីដែលព្រះអង្គបង្គាប់ឲ្យខ្ញុំមានរាល់ថ្ងៃប្រទានឲ្យខ្ញុំរាល់ថ្ងៃធ្វើការនៅវិហារពីព្រោះថានៅកន្លែងវិហារនេះ
គឺជាកន្លែងដែលជួយឲ្យខ្ញុំកសាងជំនឿជួយឲ្យខ្ញុំមានជំនឿជួយឲ្យខ្ញុំទុកចិត្តលើព្រះអង្គស្និទ្ធស្នាលមានទំនាក់ទំនងជាមួយព្រះអង្គអញ្ចឹងខ្ញុំបោះបង់អានោះដើម្បីទទួលអ្វីដែលតិចជាងតែជួយឲ្យខ្ញុំមានជំនឿរឹងមាំ And when he was talking about that, I related to it in my heart as well. ហើយពេលដែលគាត់និយាយអញ្ចឹងវាប៉ះពាល់ដួងចិត្តរបស់ខ្ញុំហើយធ្វើឲ្យខ្ញុំនឹកឃើញអ្វីមួយដែរ Because the easy thing for me is to stay in my own country. ពីព្រោះអ្វីដែលងាយសម្រាប់ខ្ញុំមែនទែនណាគឺការរស់នៅក្នុងប្រទេសរបស់ខ្ញុំហ្មងមិនបាច់ចាំទៅណាទេ In my country, I don't need a translator. នៅក្នុងប្រទេសរបស់ខ្ញុំពេលខ្ញុំបរៀនខ្ញុំនិយាយអត់ត្រូវការម្នាក់បកប្រែហ្នឹងទេ In my country, they don't eat food that's just so spicy that I can't eat it. បាទនៅក្នុងប្រទេសរបស់ខ្ញុំម្ហូបអីក៏ខ្ញុំញ៉ាំបានដែរព្រោះជាម្ហូបរបស់ខ្ញុំនៅនេះហឹលរហូតម្ហូបអីក៏ហឹលដែរ It's easy in my country for នៅ me to ក្នុង live ប្រទេស there. របស់ខ្ញុំបើខ្ញុំទៅរស់នៅប្រទេសរបស់ខ្ញុំវាស្រួលសម្រាប់ខ្ញុំមែនតើ But God called me the same way he called Abraham, and in this country, here with you, this is where my faith has ប៉ុន្តែ grown. ព្រះជាម្ចាស់បានត្រាស់ហៅខ្ញុំមានបន្ទូលមកកាន់ខ្ញុំបើទោះបីងាយស្រួលនៅក្នុងប្រទេសរបស់អ្នកក៏ដោយស្រួលប៉ុន្តែអ្នកនៅក្នុងប្រទេសកម្ពុជាពិបាកមែនប៉ុន្តែយើងបានត្រាស់ហៅអ្នកឲ្យមក And I don't know what God is calling you to. ខ្ញុំអត់ដឹងថាព្រះជាម្ចាស់ត្រាស់ហៅលោកអ្នកឲ្យធ្វើអីទៅណាទេ Maybe he's calling you to do something that you think is hard or leave somewhere that is comfortable. ប្រហែលជាព្រះជាម្ចាស់មានបន្ទូលត្រាស់ហៅលោកអ្នកឲ្យបោះបង់អ្វីមួយឬក៏ទទួលយកនៅស្ថានភាពរស់នៅរៀងលំបាកបន្តិចសពថ្ងៃ But I can promise you, because God promises you, that he has something better. ប៉ុន្តែខ្ញុំចង់សន្យាទៅកាន់អ្នកអះអាងទៅកាន់អ្នកពីព្រោះព្រះរបស់ខ្ញុំបានសន្យាជាមួយនឹងលោកអ្នកនិងខ្ញុំថាព្រះអង្គមានអ្វីដែលល្អប្រសើរជាងបច្ចុប្បន្នកាល And it'll be something that grows your faith. ហើយនេះគឺជាអ្វីមួយដែលជួយឲ្យយើងបង្កើនជំនឿរបស់យើងធ្វើឲ្យជំនឿរបស់យើងរីកចម្រើន So I just want to finish by reading some words that we sang this morning. បាទខ្ញុំចង់បញ្ចប់គំនិតឬក៏ការចែកចាយរបស់ខ្ញុំដោយអាននៅឃ្លាមួយចំនួននៅក្នុងបទចម្រៀងដែលយើងអានដែលយើងច្រៀងព្រឹកមិញ We sang, I will give it all to be anywhere with you. បានផ្នែកមួយបានច្រៀងថាខ្ញុំលះបង់ទាំងអស់ដើម្បីឲ្យតែបាននៅជាមួយព្រះអង្គ Okay? We sang, I will leave it all to be face to face with you. ខ្ញុំនឹងបោះបង់អ្វីៗទាំងអស់ខ្ញុំអាចបោះបង់អ្វីៗទាំងអស់ឲ្យបានជួបព្រះអង្គឲ្យតែឃើញព្រះភ័ក្ត្រព្រះអង្គហើយបទចម្រៀង Okay? We sang, I will give it all to be here and to be loved by you. ហើយយើងច្រៀងថាទូបង្គំនឹងលះបង់ទាំងអស់នឹងថ្វាយទាំងអស់ឲ្យតែបាននៅជាមួយព្រះអង្គឲ្យតែបានស្រឡាញ់ព្រះអង្គ គ្រប់គ្រាន់ហើយ គ្រប់គ្រាន់ហើយ yes Right? But that's faith. នេះគឺបញ្ជាក់អំពីជំនឿ When we decide that what I leave is less important than what God is going to give me. ជំនឿមានន័យថាគឺជាការសម្រេចចិត្តមួយឬក៏ជ្រើសរើសមួយថាស្ថានភាពដែលខ្ញុំរស់នៅក្នុងស្ថានភាពដែលខ្ញុំរស់នៅរាល់ថ្ងៃនេះស្ថានភាពដែលខ្ញុំជួបប្រទះក្នុងជីវិតរបស់ខ្ញុំរាល់ថ្ងៃនេះគឺវាអត់សូវសំខាន់ដូចនឹងអ្វីដែលព្រះជាម្ចាស់ត្រៀមសម្រាប់ខ្ញុំទេ That's faith. ហើយនឹងឯងជាជំនឿ នឹងគ្រប់គ្រាន់ហើយ គ្រប់គ្រាន់ហើយ Okay. That's enough That's all I've got to say about that, but I think Jenny's got some things បាទ to សូម say. អរគុណព្រះអង្គតែដែរសម្រាប់